ជំងឺល្បែងឆ្អឹងអាចព្យាបាលបានបើយើងទទួលការព្យាបាលឲ្យបានត្រឹមត្រូវនិងចប់តាមពេលវេលាកំណត់ដែលវេជ្ជបណ្ឌិតឯកទេសបានវាយតម្លៃប៉ុន្តែក្នុងករណីដែលធ្ងន់ធ្ងរដូចខ្ញុំមានន័យថាបាក់តេរីគឺវាបានបំផ្លាញឆ្អឹងធ្វើឲ្យឆ្អឹងករបស់ខ្ញុំបានបាក់ដែលវាប៉ះពាល់ធ្ងន់ធ្ងរដល់ប្រព័ន្ធប្រសាទរបស់ខ្ញុំដែលជាចំណុចកណ្ដាលក្នុងការបញ្ជាតួខ្លួនទាំងមូលពីកចុះមកដល់ចុងជើងតាមពិតទៅបាក់តេរីហ្នឹងគឺវានៅក្នុងសួតរបស់យើងហើយយើងពិតជាអត់ដឹងថាតើវាបានចូលបាក់តេរីនឹងចូលទៅក្នុងសួតរបស់យើងតាំងពីពេលណានោះទេបាក់តេរីវាបានធ្វើដំណើរតាមឈាមរបស់យើងវាអាចចូលទៅក្នុងឆ្អឹងយើងឬក៏អាចទៅដល់ខួរក្បាលរបស់យើងធ្វើឲ្យវារលាកដល់ខួរក្បាលយើងទៀតមូលហេតុគឺមកពីប្រព័ន្ធការពាររាងកាយរបស់យើងវាចុះទន់ខ្សោយដល់អញ្ចឹងបាក់តេរីវាមានឱកាសក្នុងការវាយលុកអញ្ចឹងទោះបីជាជំងឺរបេងឆ្អឹងនេះអាចព្យាបាលបានយ៉ាងណាក៏ដោយប៉ុន្តែបើសិនជាវាបំផ្លាញឆ្អឹងយើងហើយគឺយើងមានអាការៈធ្ងន់ធ្ងរលើសពីអ្វីដែលយើងគិតទៅទៀតជាចុងក្រោយដើម្បីការពារខ្លួនឲ្យចាកផុតពីជំងឺរបេងឆ្អឹងរហូតដល់បំផ្លាញឆ្អឹងរបស់បងប្អូនឬក៏អាចចូលទៅដល់ខួរក្បាលនោះសូមបងប្អូនសិក្សាស្វែងយល់ពីវីដេអូរបស់ខ្ញុំដែលបានបង្ហោះកន្លងមកពាក់ព័ន្ធទៅនឹងអាការៈហើយនឹងការព្យាបាលនៃជំងឺរបេងឆ្អឹងនេះ